កូនចូលចិត្តទឹកស្ដែកយករសជាតិស្លឹកតយមែនអត់វិវីចាម៉ាក់គេគឺជាមិត្តភក្តិកូនម៉ាក់មើលគេអត់ឃើញទេពួកកូនមើលខ្ញុំមិនឃើញទេនឹងតូចខ្ញុំក៏អញ្ចឹងដែរមានតែនាងតូចទេអាចមើលនឹងឃើញព្រោះនេះមានការសម័យសម័យខ្ពស់សម័យសម័យគូដំសម័យតែនិយាយថាចៅចូលចិត្តញ៉ាំទឹកស្ដែកយកជាមួយអាហារពេលព្រឹកមែនទេចាយូកុំដំអ្នករត់ពេលញ៉ាំអាហារ